ហើយវាក្អកបាត់ក្អកបាត់ឬក៏ការក្អកនឹងមានលាយឈាមអាចជាសញ្ញាបញ្ជាក់ថាសួតរបស់អ្នកកំពុងតែមានបញ្ហាឬក៏កំពុងតែមានជំងឺឬក៏បំពង់កកំពុងតែមានជំងឺហើយអ្នកនរគ្នាប្រហែលជាឆ្លប់ឆ្លងកាត់ហើយនៅការដែលក្អកជាប់ក៏ដូចជាមានរបួសតិចតួចប៉ុន្តែវាវាក្របបាត់ក៏ដូចជាវាកើតឡើងយូរអញ្ចឹងគួរតែគិតថាវាជាសញ្ញាមួយដែលអ្នកគួរបារម្ភ តាក់ទងជាមួយនឹងការក្អកនេះបើសិនជាការក្អកនឹងកើតឡើងរយៈពេលចាប់ពី3សប្តាហ៍ឡើងទៅហើយវាក្អកបាត់ក្អកបាត់ឬក៏ការក្អកនឹងមានលាយឈាមក៏ដូចជាមានស្លេះក៏ដូចជាកំហាកក្រហមព្រឿងព្រឿងអាចជាសញ្ញាបញ្ជាក់ថាសួតរបស់អ្នកកំពុងតែមានបញ្ហាឬក៏កំពុងតែមានជំងឺឬក៏បំពង់កកំពុងតែមានជំងឺហើយដូច្នេះកុំភ្លេចយករឿងនេះទៅជួបគ្រូពេទ្យមួយវិញទៀតតាក់ទងជាមួយនឹងការហូរឈាមខុសប្រក្រតីក៏ដូចជាការហូរឈាមខុសធម្មតា ធម្មតាបើសិនជាមានរបួសវាហូរឈាមអញ្ចឹងហីតែបើសិនជាការហូរឈាមនោះវាកើតឡើងយូរពេកក៏ដូចជាបើសិនជាការដែលអ្នកនរគ្នាសម្គាល់ឃើញមានការហូរឈាមតាមលាមកក៏ដូចជាតាមទឹកនោមឬដល់សម្រាប់ស្ត្រីហ្នឹងគាត់មានអឺឈាមនៅតាមចុងសដន់របស់គាត់ក៏ដូចជាគាត់ធ្លាក់ឈាមតាមទ្វារមាសចន្លោះពេលមករដូវឬក៏ក្រោយពេលគាត់រាំងរដូវហើយនោះវាគឺជាសញ្ញាមួយមិនមែនជាធម្មតាទេហើយកុំគិតថា វាគឺជាជំងឺឫសដូងបាតឬក៏ជាការបង្ករោគតិចតួចអីចូលកុំភ្លេចយករឿងនេះទៅជួបគ្រូពេទ្យដើម្បីគ្រូពេទ្យពិនិត្យថាតើវាបង្កឡើងដោយមូលហេតុអីឲ្យពិតប្រាកដដើម្បីយើងស្វែងរកការព្យាបាលដែលត្រឹមត្រូវ។